រឿងបឹងទុំលែងបើយើងធ្វើដំណើរតាមផ្លូវជាតិលេខ5ពីភ្នំពេញទៅកាន់ខេត្តបាត់ដំបងដល់ទៅឃុំគួយជីក្ដីក្នុងស្រុកមុងឫស្សីហើយចុះពីថ្នល់ជាតិតាមផ្លូវខាងជើងចេញពីសាលាស្រុកមុងឫស្សីឈុំមុខទៅទិសអាគារនៃចម្ងាយប្រហែលជា10គីឡូម៉ែត្រឬដើរចុះពីថ្នល់ជាតិកាត់ត្រង់ស្ថានីយរថភ្លើងទៅស្វាយព្រៃដែលនៅខាងកើតសាលាស្រុកមុងឫស្សី7គីឡូម៉ែត្ររួចឈុំមុខទៅទិសកសិណចម្ងាយប្រហែលជា4គីឡូម៉ែត្រយើងនឹងបានឃើញបឹងមួយហៅថាបឹងទុំលែងមានតឹងប្រវែង100ម៉ែត្របណ្ដោយ400ម៉ែត្របឹងនោះសពថៃហុងជាបឹងស័ក្តិសិទ្ធិមានមច្ឆជាតិគឺត្រីអណ្ដើកជាដើមច្រើនណាស់ដោយហេតុអ្នករុកពុំហ៊ានទៅមករកធ្វើនេសាទកម្មហើយមានទាំងមរឹតជាតិគឺប្រើក្តានឆ្លុះរមាំងជាដើមនៅក្នុងព្រៃជុំវិញបឹងនោះផងជាទីចូលចិត្តដល់ពួកអ្នកបបាញ់ក្រៃពេករឿងព្រេងតាក់ទងនឹងដើមកំណើតនៃបឹងនោះមានដំណើរដូចទៅនេះកាលពីព្រេងនាយមានព្រះមហាក្សត្រមួយព្រះអង្គមានបុណ្យបរមីអស្ចារ្យណាស់ថៃយងមួយព្រះអង្គគង់លើសត្វមាសជាព្រះរាជាជាមួយនឹងតមម្នាក់ឈ្មោះនាយទុំដើម្បីទៅក្រសាលនឹងស្ត្រីម្នាក់ឈ្មោះនាងមុខរាលុះទ្រង់ធ្វើព្រះគំនាការទៅដល់ភូមិមួយបានតបព្រះនេតទៅឃើញស្ត្រីម្នាក់មានលំនាំប្រហែលនាងមុខរាតែទ្រង់តបបញ្ជាក់ទៅទើបទ្រង់ជ្រាបច្បាស់ថាមិនមែននាងមុខរាទេក៏ទ្រង់យាងចាក់ចេញពីទីនោះហួសទៅទៀតកាលទ្រង់យាងហួសទៅទ្រង់កាត់សម្ដៅគេហដ្ឋាននាងមុខរាលុះដល់ហើយសេចចុះពីក្នុងរមាសឲ្យនាយទុំចុងរមាសនោះនៅក្រោមដើមក្រសាំងមួយហើយសេចយាងទៅក្រសានឹងនាងមុខរាទៅឯនាងមុខរាកាលបានសំណេះសំណាលនឹងព្រះមហាក្សត្រតាមការលោកីហើយក្រាបបង្គំទូលសួរព្រះមហាក្សត្រថាព្រះអង្គសេចយាងមកនេះដោយយានអ្វីព្រះរាជាទ្រង់តបថាកបងមកដោយរមាសបងចង់ទុកក្រោមដើមក្រសាំងឯណោះក៏រមាសស្ដាប់មិនច្បាស់ឮតែថារមាសក្រសាំងក៏នឹកក្នុងចិត្តថាព្រះមហាក្សត្រថាខ្លួនជាសត្វក្រសាំងទៅវិញក៏មានសេចក្តីទុំស្ដោយនឹកឃើញថាអញមានសេចក្តីស្មោះត្រង់នឹងលោកយកអាសាលោកខំជូនលោកមកទាំងយប់ទាំងអាធ្រាត្រអត់ដំណេកស្រែកបង្គុយលោកទៅជាថាឯងក្រសាំងទៅវិញនឹកហើយរមាសក៏បោផ្ដាច់ខែកពីដើមក្រសាំងទៅឯនាយទុំក៏ខំរត់តាមជាប់ពីក្រោយរមាសទៅដែរឯព្រះមហាក្សត្រកាបើទ្រង់ជ្រាបថារមាសបោផ្ដាច់ខែកដូចចេះនេះហើយសេចក៏ទ្រង់ធ្វើព្រះគំនាការយាងទៅតាមដែរលុះនាយទុំតាមទាន់ត្រង់វាមួយក៏តោងកន្ទុយរមាសជាប់តែរមាសពុំព្រមឈប់សោះនាយទុំបានឈរជ្រែងជើងទប់ដីក៏របើកទាំងផ្ទាំងព្រះមហាក្សត្រទ្រង់ទតឃើញដូច្នោះក៏ទ្រង់ស្រែកទៅពីក្រោយថាទុំលែងទើបនាយទុំលែងរមាសនោះឯរមាសក៏បោចូលព្រៃបាត់ទៅជាប់ទាំងអានដែលនៅលើខ្នងនោះទៅផងព្រះមហាក្សត្រទ្រង់ខ្ញាល់ណាស់ទ្រង់ដាក់បណ្ដាសាដល់សត្វមាសនោះថាពូជឯងចាប់ពីថៃហុងនេះទៅត្រូវស៊ីតែបន្លាជាអាហារនិងផឹកតែទឹកល្អក់ជាតារាព្រោះហេតុដូចចោះឯងបានជានៅលើខ្នងសត្វមាសទាំងឡាយសពថៃហុងនេះមានស្រទាប់លើខ្នងសន្តានដូចគេចង់អានទុកខ្សែពកក្រហេងក្រហងជាច្រើនស្រទាប់ជាទីជ្រកនៅនៃពួកសត្វកែអបនិងខ្ទួយហើយស៊ីតែឈើឬវឡណាដែលមានបន្លាជាអាហារផឹកតែទឹកល្អក់ទោះបីទឹកថ្លាក៏វាយកជើងគោឲ្យតតែល្អក់សិនទើបបានផឹកដោយត្រូវបណ្ដាសាព្រះមហាក្សត្រតាំងពីពេលនោះឯងត្រង់កណែឡងដែលនាយទុំតោងកន្ទុយរមាសឈរជ្រែងជើងធាក់ដីនោះក៏คล้ายជាបឹងមួយមានទំហំដូចពោខាងលើហៅថាបឹងទុំលែងចុកដរាបមកដល់សពថៃនេះឯភូមិទីលំនៅរបស់នាងមុខរានោះក៏មានឈ្មោះប្រកាសជាប់មកថាភូមិមុខរាជាដរាបមកដល់សពថៃនេះដែរ